ចាសសូមជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអ្នកតបព័ត៌មានពី Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តបញ្ជប់ជាមួយនឹងព័ត៌មានថ្មីថ្មីប្រចាំថ្ងៃតាក់ទងទៅនឹងរឿងរ៉ាវរបស់តារាក្នុងស្រុកទីបំផុត Nila និងគូដណ្ដឹងរកបានថ្ងៃល្អរៀបការហើយលោកអ្នកពិតជាបានដឹងហើយថាតារាកំប្លែងស្រីរូបនេះដែលមានសម្រស់ស្រស់ស្អាតតែងតែលើកថ្ងៃរៀបមង្គលការពីមួយឆ្នាំទៅមួយឆ្នាំដោយសារតែជាប់ជាមួយនឹងកូវីដពេលនេះដោយសារតែការបើកមង្គលការវិញពីសម្ដេចតេជោតើកញ្ញាលីឡាបានរកឃើញថ្ងៃណាហើយដែលជាថ្ងៃមង្គលរបស់ខ្លួននោះសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទព័ត៌មាននេះខ្ញុំដើម្បីឲ្យដឹងច្បាស់ពីថ្ងៃរៀបការរបស់លីឡាសូមប្រិយមិត្តចុច Subscribe និង Like ជាការពិតណាដូចដែលប្រិយមិត្តបានជ្រើសមកហើយថាអំពីកូនស្រីរបស់លោកតាវីទ័រដែលជាអ្នកដឹកនាំនៅ CTN ក្រុមកំ pl ែងនោះដែលកញ្ញាគឺជាតារាកំ pl ែងដែលបានភ្ជាប់ពាក្យជាមួយនឹងគូស្នេហ៍ជូខែយូរឆ្នាំណាស់មកហើយនៅតែជាគូដណ្ដឹងកូនប្រុសរបស់អតីតអគ្គរដ្ឋទូតខ្មែរប្រចាំសាធារណរដ្ឋកូរ៉េនៃឆ្នាំ2020ជាស្ដែងផងដែរនោះក្រោយភ្ជាប់ពាក្យតាំងពីឆ្នាំ2020មកម្ល៉េះប៉ុន្តែនៅមិនទាន់បានចូលរងការនៅឡើយទេដោយសារតែបញ្ហាកូវីដនោះអីមិនបានអនុញ្ញាតឲ្យរៀបចំកម្មវិធីដើម្បីទប់ស្កាត់ការរាលដាលនៃជំងឺកូវីដទាំងអស់គ្នាដោយឡែកទៀតសោតក្រោយរងចាំអស់ជាយូរឆ្នាំនៅទីបំផុតរដ្ឋាភិបាលនៃកម្ពុជាបានសម្រេចបើកអនុញ្ញាតឲ្យមានការរៀបចំពិធីជាធម្មតាឡើងវិញកាលពីប៉ុន្មានថ្ងៃមុននេះលីឡានិងគូដណ្ដឹងក៏បានរកឃើញនៅថ្ងៃល្អសម្រាប់ថ្ងៃមង្គលរបស់ខ្លួនហើយផងដែរដោយក្រុងនឹងរៀបការនៅពេលឆាប់ឆាប់ខាងមុខនេះហើយធ្វើឲ្យអ្នកគាំទ្រមានក្តីរំភើបចិត្តយ៉ាងខ្លាំងសូមបញ្ជាក់ផងដែរថាលីឡាមិនបានបញ្ជាក់ថាថ្ងៃរៀបការរបស់ខ្លួនស្ថិតនៅក្នុងខែប៉ុន្មានក៏ដូចជាទីប៉ុន្មាននៃឆ្នាំ2022នោះទេប៉ុន្តែលីឡាគ្រាន់តែបញ្ជាក់ថាគឺពេលខាងមុខឆាប់ឆាប់នេះនៃឆ្នាំ2022លីឡានឹងចូលរងជ័យជាមួយនឹងគូដណ្ដឹងរបស់ខ្លួនហើយព្រោះការរៀបការនេះបានគ្រោងទុកអស់រយៈពេលជាច្រើនលើកច្រើនសារណាស់មកហើយដោយសារតែការបិទខ្ទប់ក៏ដូចជាចូលរួមទាំងអស់គ្នានៅការពាររាលដាលនៃជំងឺកូវីដទើបលីឡាត្រូវលើកពេលរហូតពេលនេះលីឡាបានរកឃើញថ្ងៃល្អរៀបការពិតប្រាកដហើយចាដូច្នេះតបព័ត៌មានតកតងទៅនឹងរឿងរ៉ាវរបស់លីឡាគឺមានតែប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមពី Channel យើងខ្ញុំទៀតតកតងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃក៏ដូចជាអត្ថបទព័ត៌មានចំណេះដឹងផ្សេងផ្សេងបន្ថែមទៀតនោះសូមប្រិយមិត្តជួយSubscribe និង Like ឲ្យ Channel យើងខ្ញុំ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា